សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយនឹង Admin ប៉ែតសាជាថ្មីជាមួយនឹងคลิปវីដេអូថ្មីមួយទៀតផងដែរហើយសម្រាប់ថ្ងៃនេះ Admin នឹងធ្វើការសម្ដែងនៅសាច់រឿងមួយដែលមានចំណងជើងថា Renny Scarlet ហើយបើចង់នឹងថាសាច់រឿងរបស់យើងយើងទៅជាងណាទៅតាមដានទស្សនាជាមួយនឹង Admin ទាំងអស់គ្នាដូចតទៅសាច់រឿងក៏ចាប់ផ្ដើមនាយកអំពីតួប្រុសរបស់យើងនៅក្នុងពេលនោះហ្នឹងគាត់កំពុងតែបីក្មេងប្រុសម្នាក់រត់ឡើងលើឡានយ៉ាងលឿនដោយសារតែនៅក្នុងពេលនោះហ្នឹងគឺមានការបាញ់បោះគ្នាយ៉ាងរញ៉េរញ៉ៃពេញក្នុងទីក្រុងដោយក្មេងប្រុសម្នាក់ហ្នឹងគាត់មានឈ្មោះថា Oled ហើយតួប្រុសរបស់យើងហ្នឹងគាត់ក៏បានបញ្ជូនក្មេងប្រុសម្នាក់ហ្នឹងទៅកាន់មន្ទីរពេទ្យហើយឈាមរបស់ Oled ហ្នឹងគឺហូរមិនឈប់មិនឈរនោះទេហើយអ្វីដែលកំសត់ជាងនេះទៅទៀតហ្នឹងគឺ Oled ហ្នឹងមានជំងឺហឺតទៅទៀតព្រោះអាឈាមហ្នឹងហូរមិនឈប់អាជំងឺហឺតហ្នឹងតន់តើទៅដាច់ខ្យល់ទៀតហើយតួប្រុសរបស់យើងនៅក្នុងពេលហ្នឹងគាត់ក៏បាននិយាយប្រាប់ទៅកាន់ Oled ថាឯងកំតន់កាត់អីអស់ណាហើយកាលពី18ម៉ោងមុនពេលដែលកើតហេតុហ្នឹងតួប្រុសរបស់យើងហ្នឹងកំពុងទៅនៅជាមួយនឹងក្រុមលក់ថ្នាំញៀនដ៏ធំមួយដែលមេដឹកនាំរបស់ពួកគេហ្នឹងគឺមានឈ្មោះថា Tommy ហើយនៅពេលដែលពួកគេទាំងអស់គ្នាកំពុងតែត្រួតពិនិត្យថ្នាំញៀនហ្នឹងក៏ស្រាប់តែមានក្រុមកម្មងដោប្រមាណអ្នកហ្នឹងបាននាំគ្នាចូលមកដល់កន្លែងមួយហ្នឹងហើយតាមពិតទៅហ្នឹងមិនមែនកម្មងដោអីសំខាន់នោះទេអ្នកទាំងអស់គ្នាពួកគេទាំងអស់គ្នាហ្នឹងគឺសុទ្ធតែជាចោរណាដែលមកប្លន់ថ្នាំញៀនហ្នឹងឯងហើយ Tommy នៅក្នុងពេលហ្នឹងគាត់ក៏បាននិយាយប្រាប់ទៅកាន់អាប៉ែម្នាក់ដែលបានពាក់មុខខ្មៅនឹងមកថាបើឯងមកប្លន់ហ្នឹងឯងវាស្គាល់អញដែរគេតែប៉ែម្នាក់ហ្នឹងក៏បានវាយ Tommy ម្ដាយផាំងធ្វើឲ្យបង Tommy របស់យើងហ្នឹងកាប់មុខហិតផោមកន្លែងមួយហ្នឹងតែម្ដងហើយអាប៉ែមេចៅនៅក្នុងពេលហ្នឹងក៏បានបញ្ជាកូនចៅរបស់គាត់ហ្នឹងបញ្ញាបញ្ញាយកស្នាមញៀនទាំងអស់ហ្នឹងចេញមកប៉ុន្តែមានណែអ្នកទាំងអស់គ្នាក្នុងពេលនោះហ្នឹងក៏ស្រាប់តែកូនចៅរបស់បង Tommy ហ្នឹងបាននាំគ្នាចូលមកតែម្ដងហើយពួកគេក៏បានបាញ់គ្នារញ៉េរញ៉ៃពេញក្នុងបន្ទប់មួយហ្នឹងឯងហើយបង Tom នៅក្នុងពេលនោះហ្នឹងក៏បានទាញកំភ្លើងពីពួកចៅម្នាក់បានហើយគាត់ក៏បានបាញ់ទៅលើពួកអស់ហ្នឹងផាំងផាំងចំណែកតួប្រុសរបស់យើងនៅក្នុងពេលហ្នឹងក៏បានជួយបាញ់ដែរហើយតួប្រុសរបស់យើងហ្នឹងគឺបាញ់ត្រង់ខ្លាំងមែនទែនអ្នកទាំងអស់គ្នាធ្វើឲ្យពួកចៅនៅក្នុងពេលនោះហ្នឹងរងរបួសនិងស្លាប់ជាច្រើននាក់ហើយមើលទៅស្ថានភាពដូចជាមិនសូវស្រួលហ្នឹងពួកចៅក៏បានបញ្ញាបញ្ញាដាក់មេផាយចេញពីកន្លែងមួយហ្នឹងយ៉ាងលឿនហើយបង Tommy នៅពេលដែលឃើញបែបហ្នឹងក៏បាននិយាយសួរទៅកាន់ពួកចៅទាំងអស់គ្នានឹងថាឲ្យបញ្ញាទៅណាបាញ់គ្នាពូនសុបាយផងប៉ុន្តែមិញគេវាយចិត្តងាប់ឯណាហើយមិនតែប៉ុណ្ណោះហ្នឹងបង Tommy នៅក្នុងពេលនោះក៏បានដើរទៅជាន់ផ្លោកចៅម្នាក់ដែលកំពុងតែដេកឈឺនៅកន្លែងមួយហ្នឹងដែរហើយចៅហ្នឹងក៏បាននិយាយថាឲ្យបងអើយកុំសម្លាប់យប់អីតែមានណានទាំងអស់គ្នា Tommy នៅក្នុងពេលនោះហ្នឹងក៏បានសម្លាប់ទៅលើបរិមអ្នកហ្នឹងហើយទីបំផុតហ្នឹងគាត់ក៏បានឃើញត្រានៅលើអាវបរិមអ្នកហ្នឹងតែម្ដងកូនចៅរបស់បង Tommy នៅក្នុងពេលនោះក៏បាននិយាយថាអើយសូយឯងបងឯងសម្លាប់ប៉លីរំពេចនោះក៏ស្រាប់តែសម្លេងឡានប៉លីហ្នឹងបានមិនលឺឡើងគឺពួកប៉លីកំពុងតែមកកន្លែងមួយហ្នឹងហើយក្រោយមកទូប្របរបស់យើងជាមួយនឹងបង Tom ហ្នឹងក៏បានបញ្ញាបញ្ញាធ្វើការបើកឡានចេញពីកន្លែងមួយហ្នឹងយ៉ាងលឿនហើយនៅតាមផ្លូវហ្នឹងបង Tom ហ្នឹងក៏បានឲ្យកំភ្លើងម្ដាយដែលគាត់បានបាញ់ប៉លីហ្នឹងឲ្យទូប្របរបស់យើងយកទៅកវាត់ចោលចំណែកពួកក្មេងៗនៅក្នុងពេលហ្នឹងក៏បាននាំគ្នាទៅបលែងគ្នានៅក្នុងបន្ទប់ក្រោមដីដែលជាបន្ទប់ហាមឃាត់របស់ទូប្របរបស់យើងហ្នឹងទូប្របរបស់យើងនៅពេលដែលដាររោពួកក្មេងៗមិនឃើញហ្នឹងក៏បានដើរចូលទៅក្នុងបន្ទប់ក្រោមដីតែម្ដងហើយពួកក្មេងៗគាត់ទៅលឺសូរសំឡេងទូប្របរបស់យើងដើរចូលមកពួកគេក៏បាននាំគ្នាឈប់វាយគ្នាហើយរកកន្លែងរត់ពួនក្រោយមកទូប្របរបស់យើងក៏បានយកកំភ្លើងដែលបង Tom ឲ្យមកមិញហ្នឹងដាក់ចូលទៅក្នុងថង់មួយដើម្បីយកទៅលាក់ហើយពួកក្មេងៗនៅក្នុងពេលហ្នឹងក៏បានឃើញនៅស្ថានភាពទាំងអស់ហ្នឹងដែរក្រោយមកគឺដល់ពេលវេលាត្រូវញ៉ាំបាយហើយហើយ Oled ហ្នឹងក៏បាននិយាយថាខ្ញុំអត់ហេវទេខ្ញុំសុំទៅផ្ទះមុនក្រោយមក Oled ក៏បានចាក់ចេញពីកន្លែងមួយហ្នឹងចំណែកក្រុមគ្រួសាររបស់ Oled ហ្នឹងគឺមិនសូវជាល្អប៉ុន្មាននោះទេដោយសារតែលោកប៉ារបស់គេហ្នឹងគឺជាមនុស្សម្នាក់ដែលញៀនឆ្នាំខ្លាំងមែនទែនពេលនោះគាត់ក៏បានឃើញ Oled ហ្នឹងត្រឡប់មកពីផ្ទះអ្នកជិតខាងហើយគាត់ក៏បានหา Oled ហ្នឹងទៅអង្គុយមើលទូទាស់ជាមួយគ្នាប៉ុន្តែ Oled ហ្នឹងគាត់ក៏បានឡើងទៅលើផ្ទះបាត់ទៅពេលនោះលោកប៉ារបស់គេគឺពិតជាខឹងខ្លាំងមែនទែនចំណែកអ្នកម៉ាក់របស់ Oled នៅក្នុងពេលហ្នឹងគាត់ក៏បានយកម្ហូបអាហារយកទៅឲ្យ Oled ប៉ុន្តែដោយសារតែលោកប៉ារបស់ Oled កំពុងតែខឹងជាមួយគេហ្នឹងគាត់មិនព្រមឲ្យ Isa ហ្នឹងយកម្ហូបអាហារទៅឲ្យកូនគាត់នោះឡើយហើយចំណែក Oled នៅពេលដែលឃើញលោកប៉ារបស់គេវាយអ្នកម៉ាក់គេហ្នឹងគាត់ក៏បានបញ្ញាបញ្ញាចុះពីខាងលើមកហើយក៏បាននិយាយថាស្រីដែលប៉ាឯងស្រឡាញ់កាលពីថ្ងៃមុនហ្នឹងគឺជាមនុស្សមិនល្អទេរួចសង្ស័យកើតអេតផងម្ដងចំណែកក្រុមគ្រួសាររបស់ទូប្រុសរបស់យើងនៅនេះវិញហ្នឹងពួកគេកំពុងតែអង្គុយញ៉ាំបាយជាមួយគ្នាយ៉ាងមានសេចក្តីសុខក៏ប៉ុន្តែរំពេចនឹងក៏បានលើសូរសម្លេងកំភ្លើងទាំងទូប្រុសរបស់យើងក៏មិនសូវខ្វាយខ្វល់ប៉ុន្មានដែរអ្នកទាំងអស់គ្នាប៉ុន្តែមានណាក្រកំភ្លើងនឹងក៏បានឆ្លុះតាមកញ្ចក់ផ្ទះរបស់ពួកគេនឹងចូលមកកន្លែងដែលពួកគេកំពុងតែញ៉ាំបាយទៀតទូប្រុសរបស់យើងនៅពេលដែលឃើញស្ថានភាពបែបហ្នឹងក៏បានប្រាប់ក្រុមគ្រួសាររបស់គាត់នឹងឲ្យធ្វើការរត់ពួនលឿនទៅទូប្រុសរបស់យើងក៏បានបញ្ញាបញ្ញាចេញមកមើលនៅខាងក្រៅហើយគាត់ក៏បាននិយាយថាអញនឹងទៅសម្លាប់ពួកឯងទាំងអស់គ្មានទុកណាមួយទេឯងមើលអាផ្លៅឲ្យតខ្ទេចក្រោយមកគេក៏បានបញ្ញាបញ្ញារត់រលកំភ្លើងតែម្ដងចំណែកប្រពន្ធរបស់ទូប្រុសរបស់យើងនឹងក៏បានសែកជំទាវថាឲ្យបងឯងទៅធ្វើស្អីគេឈប់ទៅបងឈប់ទៅកុំបាញ់គេអីប៉ុន្តែទូប្រុសរបស់យើងនឹងមិនខ្វល់នោះឡើយអ្នកទាំងអស់គ្នារបៀបថាវាច្រើនដងពេកតប៉ែខ្លាំងពេកអាណាទ្រាំបានទូប្រុសរបស់យើងនៅក្នុងពេលនោះ
នឹងក៏បានទម្លុះទ្វារផ្ទះរបស់អូឡេតនឹងចូលទៅខាងក្នុងហើយក៏បានជួបជាមួយនឹងលោកប៉ារបស់អូឡេតដែលកំពុងតែរងរបួសអង្គុយនៅគៀនទាំងទាំងពេលនោះនឹងលោកប៉ារបស់អូឡេតនឹងក៏បាននិយាយថាអូឡេតនឹងគឺជាអ្នកបាញ់គាត់ហើយនៅក្នុងពេលនេះវាកំពុងតែរត់គេចចេញពីផ្ទះហើយទូប្របស់យើងនៅក្នុងពេលនេះគឺពិតជាឆ្ងល់ខ្លាំងមែនទែនគាត់ក៏បានសួរទៅកាន់លោកប៉ារបស់អូឡេតថារួចបងឯងដឹងអត់ថាវាយកកំភ្លើងមកពីណាអប៉ែម្នាក់នឹងក៏បាននិយាយថាណាតើដឹងបើមិនឯងកំភ្លើងអញបើដឹងអុយបើតាអញមើលនោះដូចជាកំភ្លើងរបស់ពលីមិញដឹងដែរគាត់បានមកដល់កន្លែងដែលគាត់លាក់កំភ្លើងនោះគឺមិនឃើញកំភ្លើងរបស់គាត់នោះឡើយហើយពេលនោះនឹងគាត់ក៏បានដឹងដែរថាវាគឺជាកំភ្លើងមួយនឹងឯងក្រោយមកទូប្របរបស់យើងនឹងគាត់ក៏បានបញ្ញាបញ្ញាមកសួរកូនប្រុសរបស់គាត់ហើយកូនប្រុសរបស់គាត់នឹងក៏បាននិយាយថាខ្ញុំឃើញប្អូនយកកំភ្លើងទៅលាក់នៅក្នុងបន្ទប់ក្រោមដីហ៎ប៉ុន្តែពួកខ្ញុំមិនបានយកទៅលេងអីទេហើយភារកិច្ចរបស់ទូប្របរបស់យើងនឹងគាត់ក៏បាននិយាយថាប្រហែលជាអូឡេនឹងវាត្រឡប់មកវិញរួចសង្ស័យទៅវាជាអ្នកលួចទៅផងក៏មិនដឹងទូប្របរបស់យើងនៅក្នុងពេលនោះនឹងគាត់ក៏បាននាំប្រពន្ធរបស់គាត់នឹងមកនិយាយគ្នាហើយក៏បានប្រតិកម្មប្រពន្ធរបស់គាត់ថាវាមិនមែនជាកំភ្លើងផ្ទាល់ខ្លួនទេប៉ុន្តែវាជាកំភ្លើងរបស់អាធំបាញ់ប៉ូលីសស្លាប់ថ្ងៃមុនភារកិច្ចរបស់ទូប្របរបស់ដែលលើសូបែបនឹងគឺពិតជាផិតភ័យខ្លាំងមែនទែនហើយទូប្របរគាត់ក៏បាននិយាយថាឥឡូវនឹងប៉ូលីសនាំគ្នាមកឲ្យយើងធ្វើមិនឲ្យនឹងអុយបើសិនជាប៉ូលីសបោះចាប់អូឡេតបានវានិយាយថាបោះជាអ្នកយកកំភ្លើងបលាក់មកគាត់ចាយះផ្លោកអើយក្រមៅពួកប៉ូលីសនឹងគាត់ក៏បានមកដល់ផ្ទះរបស់អូឡេតហើយក៏បាននាំលោកប៉ារបស់អូឡេតនឹងយកទៅកាន់ប៉ូលីសហើយទូប្របរបស់យើងគាត់ក៏បានប្រាប់ទៅកាន់អ្នកម៉ាក់របស់អូឡេតថាទៅតាមប្តីរបស់អ៊ីឯងទៅចាំខ្ញុំជាអ្នកតាមរកអូឡេតឲ្យរួចពេលហ្នឹងទូប្របរបស់យើងគាត់ក៏បានឃើញគ្រាប់កំភ្លើងតែម្ដងប៉ុន្តែមានណាប៉ូលីសក៏បានមកដល់ល្មមទូប្របរបស់យើងនៅក្នុងពេលហ្នឹងគាត់ក៏បានធ្វើជាទំពាស្កកស៊ូហើយក៏បានតំញាក់ស្កកស៊ូទៅនដីតែម្ដងក្រោយមកគាត់ក៏បានជន់អាស្កកស៊ូនឹងឲ្យស្អិតជាប់បីជើងរបស់គាត់ហើយយកអាកកស៊ូនឹងដាក់ឲ្យជាប់ជាមួយនឹងគ្រាប់កំភ្លើងដែលគាត់បានឃើញណាដើម្បីលាក់បាំងកុំឲ្យប៉ូលីសតាមរកឃើញពួកប៉ូលីសនៅក្នុងពេលហ្នឹងក៏បានដេញទូប្របរបស់យើងឲ្យចេញពីបន្ទប់មួយហ្នឹងដែរក្រោយមកទូប្របរបស់យើងគាត់ក៏បានបញ្ញាបញ្ញាមកផ្ទះរបស់គាត់វិញយ៉ាងលឿនហើយក៏បាននាំគ្នាពិភាក្សាជាមួយនឹងប្រពន្ធរបស់គាត់ថាយើងត្រូវតាមរកអូឡេតនឹងឲ្យឃើញលឿនជាទីបំផុតក្រោយមកទូប្របរបស់យើងជាមួយនឹងកូនប្រុសរបស់គាត់នឹងក៏បាននាំគ្នាបើកឡានទៅកាន់មន្ទីរពេទ្យនៅពេលដែលបើកឡានមកដល់មន្ទីរពេទ្យព្រមនឹងគាត់ក៏បានប្រាប់ទៅកាន់កូនប្រុសរបស់គាត់ថាបើសិនជាប៉ាចូលទៅខាងក្នុងមួយម៉ោងក្រោយមិនតាន់ឃើញចេញមកវិញទេនឹងឯងត្រូវតែបញ្ញាបញ្ញាតេតងទៅកាន់អ្នកម៉ាក់របស់ឯងទៅក្រោយមកទូប្របរបស់យើងគាត់ក៏បានប្រឡំខ្លួនធ្វើជាគ្រូពេទ្យដើម្បីចូលទៅក្នុងបន្ទប់របស់លោកប៉ារបស់អូឡេតណាគឺដើម្បីទៅយកក្រកកំភ្លើងដែលជាប់ជាមួយនឹងឆ្អឹងរបស់លោកប៉ាអូឡេតនឹងឯងប៉ុន្តែមានណាអ្នកនរគ្នានៅពេលដែលគាត់ប្រុងយកក្រកកំភ្លើងចេញមកវិញនឹងក៏ស្រាប់តែអ្នកគ្រូពេទ្យនឹងបានឃើញហើយអ្នកគ្រូពេទ្យនឹងក៏សុំយកក្រកកំភ្លើងនឹងយកទៅឲ្យប៉ូលីសអាចដែរហើយក្រោយមកទៀតនឹងទូប្របរបស់យើងគាត់ក៏បានផ្លាស់ប្ដូរកៅអៅដាក់ចេញមកខាងក្រៅវិញប៉ុន្តែនៅពេលដែលគាត់កំពុងដើរត្រឡប់មកវិញនឹងគាត់ក៏បានជួបជាមួយនឹងលោកពូម្នាក់ហើយលោកពូម្នាក់នឹងគាត់គឺជាកំពូលអ្នកសើបអង្កេតណាក្នុងពេលនោះលោកពូម្នាក់នឹងគាត់ក៏បានមើលមកទូប្របរបស់យើងយ៉ាងឆ្ងល់ខ្លាំងមែនទែនបន្ទាប់មកទូប្របរបស់យើងនឹងគាត់ក៏បានមកដល់កន្លែងឡានវិញហើយហើយកូនប្រុសរបស់គាត់នឹងក៏បានសួរទៅកាន់លោកប៉ារបស់គេថាបើសិនជារកអូឡេតឃើញប៉ាអែមិនសម្លាប់គេណាយពេលនោះទូប្របរបស់យើងគាត់ក៏បាននិយាយថាអូយសម្លាប់មិនកូនវាគ្រាន់តែជាកូនក្មេងតាពេលនោះកូនប្រុសរបស់គាត់ក៏បានសម្រេចចិត្តប្រាប់ពីទីតាំងដែលអូឡេតធ្លាប់រត់លេងជាមួយនឹងគាត់ក្រោយមកពួកគេក៏បានមកដល់កន្លែងសួនសត្វមួយកន្លែងហើយអូឡេតនឹងកំពុងទៅរត់ពួនកន្លែងមួយនឹងឯងហើយចំណែកអ្នកសើបអង្កេតនៅនេះវិញពេលនោះគាត់ក៏បានទៅសួរលោកប៉ារបស់អូឡេតថាអ្នកណាគឺជាអ្នកបាញ់ប៉ុន្តែលោកប៉ារបស់អូឡេតនឹងគាត់ក៏បាននិយាយថាគាត់មិនដឹងទេថាណាគេជាអ្នកបាញ់ចំណែកអូឡេតនៅក្នុងពេលនេះគាត់ក៏បានជួបជាមួយនឹងពួកញៀនឆ្នាំប្រមាណនេះហើយពួកញៀនឆ្នាំនៅក្នុងពេលនេះក៏ផិតភ័យខ្លាំងមែនទែនដោយសារតែឃើញអូឡេតនឹងភ្ជុំកំភ្លើងមកលើពួកគេហ៎ហើយពួកគេក៏បាននិយាយថាអូនឯងកំធ្វើចឹងចាំបងនាំមិនឯងចេញពីកន្លែងមួយហ្នឹងគ្រាន់តែអូឡេតព្រមដាក់កំភ្លើងចោលព្រាមនឹងពួកគេក៏បានដាំកំភ្លើងពីអូឡេតតែម្ដងហើយគាត់តែបានកំភ្លើងពីអូឡេតហ្នឹងក៏បានបញ្ជាឲ្យអូឡេតទៅរកថ្នាំញៀនឲ្យពួកគេក្រោយមកអូឡេតនឹងក៏បានទៅរកថ្នាំញៀនទៅឲ្យអប៉ែដែលបានបង្ខំគាត់ហ្នឹងតែមានណែអ្នកនរគ្នានៅតាមផ្លូវហ្នឹងគេក៏បានជួបជាមួយនឹងបរិយញៀនថ្នាំម្នាក់ទៀតហើយបរិយអ្នកហ្នឹងក៏បានយកកំភ្លើងភ្ជុំទៅលើអូឡេតតែម្ដងក្រោយមកហ្នឹងពួកគេក៏បានបាញ់គ្នាទូងទាំងទូងទាំងទូប្របរបស់យើងនៅពេលដែលឮសូរសម្លេងកំភ្លើងហ្នឹងក៏បានបញ្ញាបញ្ញារត់មករកកន្លែងសម្លេងកំភ្លើងតែម្ដងហើយនៅពេលដែលទូប្របបានមកដល់កន្លែងនៃការហេតុហ្នឹងក៏បានឃើញសាកសពរបស់បរិយតែញៀនថ្នាំម្នាក់ហ្នឹងប៉ុន្តែមិនឃើញអូឡេតនោះទេដោយសារតែអូឡេតហ្នឹងបានរត់ចេញពីកន្លែងមួយហ្នឹងបាត់ទៅហើយក្រោយមកអូឡេតក៏បានមកជួបជាមួយនឹងបរិយចំណាស់ម្នាក់ដែលកំពុងតែធ្វើបាបអ៊ីស្អាម្នាក់ទៀតណាអូឡេតក៏បានយកកំភ្លើងដល់កញ្ចារបស់គាត់ភ្ជុំទៅលើបរិយម្នាក់ហ្នឹងហើយបរិយម្នាក់ហ្នឹងក៏បាននិយាយថាអាផ្លោកឯងបានតែភ្ជុំយ៉ាងឯងមានបាញ់ទេអូឡេតនៅក្នុងពេលនោះក៏បានកាច់ចៃបាញ់ទៅលើបរិយម្នាក់ហ្នឹងក៏ប៉ុន្តែវាពិតជាសំណាងល្អខ្លាំងមែនទែនដោយសារតែក្នុងកំភ្លើងហ្នឹងគឺអស់គ្រាប់បាត់ទៅហើយហើយបរិយម្នាក់ហ្នឹងក៏បានទាញកបិតរបស់គាត់ដើម្បីយកមកធ្វើការអាកអូឡេតប៉ុន្តែវាពិតជាសំណាងល្អមែនទែនដោយសារតែអ៊ីស្អាម្នាក់មិញហ្នឹងក៏បានងើបឡើងមកហើយក៏បានវាយបរិយ
់នេះហ្នឹងពីក្រោយផាំងធ្វើឲ្យអាប៉ែមនេះហ្នឹងបកកាច់ញោអញនៅកន្លែងមួយហ្នឹងតែម្ដងទៅហើយអ៊ីសានហ្នឹងគាត់ក៏បានសរសើរទៅកាន់អូឡេតថាឯងគឺជាក្មេងដែលខ្លាំងហានខ្លាំងមែនទែនហើយអូឡេតនៅក្នុងពេលហ្នឹងអាការៈជំងឺហឺរបស់គាត់ហ្នឹងក៏ចាប់ផ្ដើមធ្វើទុកហើយអ៊ីសាននៅពេលដែលឃើញអាការៈរបស់អូឡេតមិនសូវស្រួលហ្នឹងគាត់ក៏បាននាំអូឡេតហ្នឹងទៅទិញថ្នាំពេទ្យព្រោះអ្នកលក់ថ្នាំពេទ្យនៅក្នុងពេលហ្នឹងគាត់មិនព្រមលក់អស់នោះទេដោយសារតែគាត់ហ្នឹងទាមទាររោមើលកដាស់ពេទ្យសិនណាអ៊ីសាននៅពេលដែលលឺសូបែបហ្នឹងគាត់ក៏បានទាញកំភ្លើងកញ្ចាស់របស់គាត់ហ្នឹងជូនទៅលើបរោះវ៉ែនតាម្នាក់ហ្នឹងតែម្ដងហើយអាប៉ែមនេះហ្នឹងដោយសារតែខ្លាចយះផ្លោហ្នឹងក៏បានព្រមលក់ថ្នាំពេទ្យឲ្យពួកគេទៅហើយសាច់រឿងក្រោយមកទៀតហ្នឹងតួប្រុសរបស់យើងគាត់ក៏បានបញ្ញាបញ្ញាទៅរកអាប៉ែថមប្រហែលនៅពេលដែលគាត់បានមកដល់កន្លែងដែលគេបានជួបជុំគ្នាហ្នឹងក៏បានឃើញអាប៉ែថមជាមួយនឹងពួកអ្នកសើបអង្កេតប្រមាណអ្នកដែរដែលអាប៉ែអ្នកសើបអង្កេតហ្នឹងគាត់មានឈ្មោះថារ៉េហើយគាត់មកកន្លែងហ្នឹងគឺដើម្បីទារលុយពីអាប៉ែថមណាបើសិនជាអាប៉ែថមមិនព្រមឲ្យលុយគាត់ចំនួន2លានដុល្លារទេហ្នឹងគាត់ប្រកាសជាយករឿងរ៉ាវទាំងអស់ហ្នឹងទៅប្រាប់ពួកប៉ូលីសហើយដោយសារតែគាត់បានដឹងថាពួកអាប៉ែថមហ្នឹងគឺជាអ្នកបាញ់សម្លាប់ប៉ូលីសនៅថ្ងៃមុនណោះហើយមិនតែប៉ុណ្ណោះគាត់ក៏បាននិយាយថាគាត់បានឃើញតួប្រុសរបស់យើងហ្នឹងទៅកាន់មន្ទីរពេទ្យទៀតផងរួចសង្ស័យទៅតដោក្រកំភ្លើងហើយយ៉ាងអាប៉ែថមនៅក្នុងពេលហ្នឹងគឺពិតជាខឹងជាមួយនឹងតួប្រុសរបស់យើងខ្លាំងមែនទែនហើយគាត់ក៏បានគិតថាប្រហែលជាតួប្រុសរបស់យើងហ្នឹងក្បត់ជាមួយនឹងគាត់ហើយគាត់គិតថាពីអង្គុយមើលមុខតួប្រុសរបស់យើងតែម្ដងហើយកូនចាស់របស់អាប៉ែថមម្នាក់ហ្នឹងគាត់ក៏បាននិយាយថាមិនបាច់ភ័យទេចាំគាត់រកគ្នាដើម្បីទៅຈັດការក្មេងលើនឹងចោលហើយចំណែកនីគីដែលកូនប្រុសតួប្រុសរបស់យើងនៅក្នុងពេលហ្នឹងគាត់កំពុងតែអង្គុយចាំតួប្រុសរបស់យើងនៅក្នុងឡានប៉ុន្តែរំពេចនឹងគាត់ក៏បានឃើញអូឡេហ្នឹងដើរមកជាមួយនឹងអ៊ីសាម្នាក់ដោយពួកគេនៅក្នុងពេលហ្នឹងកំពុងតែទៅកន្លែងដែលគេកំពុងតែជុំគ្នាមិញហ្នឹងហើយនីគីនៅពេលដែលឃើញបែបហ្នឹងគាត់បានបញ្ញាបញ្ញាមកជួបជាមួយនឹងលោកប៉ារបស់គាត់យ៉ាងលឿនហើយលោកប៉ាគាត់តែឃើញកូនប្រុសរបស់គាត់ព្រាមហ្នឹងគាត់ក៏បានប្រាប់ថាបើចាញ់ប៉ាឲ្យកូនឯងទៅចាំកន្លែងឡានឯងរួចមករកប៉ាធ្វើស្អីគេក៏បាននិយាយថាខ្ញុំមកចូលបន្ទប់ទៅហ្នឹងណាប៉ាប៉ុន្តែក្រោយមកហ្នឹងគេក៏បានលបលបទៅជួបជាមួយនឹងអូឡេតហើយក៏បាននាំគ្នាយកកំភ្លើងមួយហ្នឹងទៅលាក់នៅក្នុងបន្ទប់ទឹកតែម្ដងហើយចំណែកទូប្រុសរបស់យើងនៅពេលដែលបាត់កូនប្រុសរបស់គាត់យូរពេកហ្នឹងគាត់ក៏បានមកតាមហើយក្រោយមកគាត់ក៏បាននាំកូនប្រុសរបស់គាត់ហ្នឹងជិះឡានចេញពីកន្លែងមួយហ្នឹងទៅវិញប៉ុន្តែគាត់ពិតជាសង្ស័យជាមួយនឹងនីខ្លាំងមែនទែនក៏បានសួរនីថាឯងមានរឿងអីលាក់បាំងមួយប៉ាមែននីគេក៏បាននិយាយថាប៉ាឯងមិនអាចតាមរកអូឡេតឃើញនោះទេហើយទូប្រុសរបស់យើងនៅពេលដែលឮសូរបែបហ្នឹងគាត់ពិតជាខឹងខ្លាំងមែនទែនហើយគេក៏បានបង្ខំឲ្យកូនប្រុសរបស់គេហ្នឹងនិយាយប្រាប់ឲ្យអស់មកថាគេមានលាក់អីគេខ្លះហើយកូនប្រុសរបស់ទូប្រុសរបស់យើងហ្នឹងគេក៏បាននិយាយថាប៉ាឯងត្រូវសន្យាមួយខ្ញុំសិនថានឹងមិនធ្វើអីអូឡេតនោះទេទូប្រុសរបស់យើងនៅពេលឃើញភាពរញ៉េរញ៉ៃខ្លាំងពេកហ្នឹងគាត់ក៏បានយកព្រមសន្យាទៅហើយនេះគ្រាន់តែលោកប៉ារបស់គេសន្យាហើយហ្នឹងគេក៏បាននាំលោកប៉ារបស់គេមកកន្លែងបន្ទប់ទឹកមិញដើម្បីយកអាកំភ្លើងដែលគេបានលាក់អូប៉ុន្តែវាពិតជាសាមកាហេខ្លាំងមែនទែននៅក្នុងពេលនោះហ្នឹងកំភ្លើងដែលគេបានលាក់ហ្នឹងគឺបានបាត់សម្អាតបាត់ទៅហើយព្រោះតួប្រុសរបស់យើងហ្នឹងគឺពិតជាឆ្ងល់ខ្លាំងមែនទែនគាត់ក៏បានដើររោពេញក្នុងបន្ទប់ទឹកទាំងអស់តែម្ដងប៉ុន្តែទោះបីជារយ៉ាងណាក៏ដោយក៏រមមិនឃើញនោះដែរហើយគាត់កាន់តែខឹងខ្លាំងមែនទែនដោយសារតែគាត់គិតថានិកហ្នឹងក៏ហកគាត់ហ្នឹងណាគាត់ក៏បានកបួចកោអាវកូនប្រុសរបស់គាត់ហើយបខំសួរតែម្ដងប៉ុន្តែរំពេចនោះហ្នឹងគាត់ក៏បានដាក់ភ្នែកទៅនឹងឃើញមានប៉ាយដែលគេចូលមកសម្អាតបន្ទប់ទឹកនោះទាំងអស់គ្នាហើយតាមពិតទៅនឹងបរិសម្ភ័យដែលបានសម្អាតបន្ទប់ទឹកនឹងបានយកកំភ្លើងមួយនឹងចេញទៅបានហើយប្រមាណទោះប្រុសរបស់យើងគាត់ក៏បានតាមរកឈ្មោះបរិសម្ភ័យនឹងតែម្ដងហើយគ្រាន់តែរកឈ្មោះឃើញហើយនឹងគាត់ក៏បានប្រញាប់ប្រញាល់ទៅតាមអាសយដ្ឋានដែលគេបានសរសេរឈ្មោះនៅនឹងតែម្ដងហើយចំណែកអូឡេតជាមួយនឹងអ៊ីសាម្នាក់មិញនឹងក៏ត្រូវបានប៉ូលីសចាប់ដែរចំណែកភារកិច្ចរបស់ទូប្រុសនៅក្នុងពេលនឹងក៏បានដឹងរឿងរ៉ាវនឹងទាំងអស់ហើយគាត់ក៏បានប្រញាប់ប្រញាល់ទៅប្រាប់ទូប្រុសរបស់យើងថាអូឡេតនឹងត្រូវបានចាប់ខ្លួនហើយហើយបងឯងប្រញាប់ប្រញាល់នាំកូនត្រឡប់មកផ្ទះវិញមកហើយចំណែកអូឡេតនៅក្នុងពេលនឹងអាពូអ្នកសើបអង្កេតនឹងក៏បានមកបញ្ចុះបញ្ចូលគេហើយដោយគាត់និយាយថាឯងនិយាយប្រាប់ពូអស់មកពូអាចមានវិធីសាស្ត្រដើម្បីជួយឯងបានប៉ុន្តែទោះបីជាគាត់ព្យាយាមនិយាយបញ្ចុះបញ្ចូលយ៉ាងណាក៏ដោយក៏អូឡេតនឹងមិនព្រមហើបមាត់និយាយនោះដែរក្រោយមកទូប្រុសរបស់យើងនឹងក៏បានប្រញាប់ប្រញាល់នាំកូនប្រុសរបស់គាត់ត្រឡប់មកផ្ទះវិញចំណែកអ៊ីសានៅក្នុងពេលនឹងគឺពិតជាភិតភ័យខ្លាំងមែនទែនដោយសារតែខ្លាចកូនប្រុសរបស់គាត់មានបញ្ហាអីយោហើយគាត់ក៏បាននិយាយប្រាប់ទៅកាន់ប្តីរបស់គាត់ថាអុយបងឯងមិនគួរនាំកូនទៅជួបជាមួយនឹងរឿងបែបហ្នឹងនោះទេក្រោយមកទូប្រុសរបស់យើងក៏បានប្រញាប់ប្រញាល់បើកឡានចេញពីកន្លែងមួយហ្នឹងគឺដើម្បីទៅតាមរកកំភ្លើងបន្តទៀតប៉ុន្តែមិនទាន់នឹងបានបើកឡានចេញទៅផងហ្នឹងពួកអធំហ្នឹងក៏បានមកដល់កន្លែងហ្នឹងល្មមហើយក៏បាននិយាយថាឯងមានរឿងអីលាក់បាំងមែនទូប្រុសរបស់យើងក៏បាននិយាយថាមានអីលាក់បាំងបងឯងណាខ្ញុំថាទៅរកទីពងទាស៊ីផ្លែហ្នឹងចំណែកកម្ពុជាអ្នកសើមកេតនៅក្នុងពេលហ្នឹងក៏បានមកនិយាយជាមួយលោកប៉ារបស់អូឡេតថាបងឯងធ្វើមិនក៏បានដែរឲ្យតែអូឡេតវាព្រមប្រាប់ថាកំភ្លើងនៅកន្លែងណាចំណែកទូប្រុសរបស់យើងនៅក្នុងពេលហ្នឹងក៏បានទៅជួបជាមួយនឹងបរិសម្ភ័យនេះដែលធ្វើការសម្អាតបន្ទប់ទឹកហ៎ដែលគាត់មានឈ្មោះថាមេនីប៉ុន្តែនៅពេលដែលគាត់បានទៅដល់ហ្នឹងក៏បានជួបជាមួយប្រពន្ធរបស់មេនីហើយជាមួយនឹងកូនប្រុសរបស់គេហើយទូប្រុសរបស់យើងហ្នឹងក៏បានទាញកំភ្លើងដល់កញ្ចាស់របស់គាត់ជួងទៅលើអ៊ីម្នាក់ហ្នឹងហើយក៏បានបង្ខំសួរទៅកាន់អ៊ីហ្នឹងថាហូចមេនីនៅណាហើយអ៊ីសានដែលគាត់ភិតភ័យខ្លាំងពេកហ្នឹងក៏
ាត់ក៏បានប្រាប់ពីទីតាំងដែលមីនីកំពុងទៅនៅហើយទូប្រុសនឹងគាត់ក៏បាននិយាយថាកុំឲ្យទេទៅប្រាប់អប៉ែមីនីហ្នឹងបើសិនជាមិនអញ្ចឹងទេខ្ញុំនឹងត្រឡប់មកវិញសម្រាប់កូនរបស់អ៊ីឯងចោលជាជាមិនខានលោកហើយរួចក្មេងនេះដឹងអីលោកហើយចំណែកលោកប៉ារបស់អូឡេតនៅក្នុងពេលនេះហ្នឹងគាត់ក៏បានបញ្ចុះបញ្ចោអូឡេតប្រាប់ពីទីតាំងកំភ្លើងមកតែអូឡេតហ្នឹងគាត់មិនព្រមប្រាប់នោះទេគាត់បែរជាទៅនិយាយថាខ្ញុំស្ដាយខ្លាំងមែនទែនតែបាញ់ពួកឯងមិនព្រមងាប់អុចបងអូឡេតគាត់ទៅលឺសូរបែបហ្នឹងគាត់ពិតជាខឹងខ្លាំងមែនទែនហើយគាត់ក៏បានវាយអូឡេតម្ដាយកណ្ដាលមុខផាំងហើយអូឡេតនៅក្នុងពេលហ្នឹងមុនពេលដែលគេចាក់ចេញពីកន្លែងមួយហ្នឹងគេក៏បានសងសឹកទៅលើលោកប៉ារបស់គេវិញដែរហើយក៏បានបញ្ញាបញ្ញារត់ទៅពួននៅក្នុងឡានមួយដែលជាឡានរបស់ប្ដីប្រពន្ធកសិករមួយគូណាក្រោយមកប្ដីប្រពន្ធមួយគូហ្នឹងក៏បាននាំអូឡេតហ្នឹងយកទៅចិញ្ចឹមអបៀបថាគាត់អត់មានកូនមានចៅហើយគាត់បានអូឡេតបែបហ្នឹងគាត់ពិតជាសប្បាយចិត្តខ្លាំងមែនទែនប៉ុន្តែមិនមែនយកទៅចិញ្ចឹមធម្មតាណាអ្នកនរគ្នារបៀបថាដាក់ចូលក្នុងផ្ទះបិទទ្វារបិទកញ្ចក់ជិតឈើមិនឲ្យអូឡេតចេញបានហ៎ពេលនោះអូឡេតគាត់ក៏បានរកវិធីសាស្ត្រដើម្បីចេញពីកន្លែងមួយហ្នឹងហើយក៏បានលួចទូរស័ព្ទរបស់អ៊ីសានម្នាក់ហ្នឹងផងដែរក្រោយមកអ៊ីសានម្នាក់ហ្នឹងក៏បាននាំអូឡេតហ្នឹងចូលមកក្នុងបន្ទប់ទឹកអាបៀបថាចូលមកក្នុងបន្ទប់ទឹករកកន្លែងនោមកន្លែងអីចឹងណាប៉ុន្តែមាននោមណាអូឡេតហ្នឹងក៏បានទេទូរស័ព្ទទៅកាន់អេលីសាដែលជាប្រពន្ធរបស់ទូប្រុសយើងហើយអ៊ីសានហ្នឹងក៏បានសួរថាអូចអនឯងលាក់កភ្លើងនៅណាអូឡេតហ្នឹងមិនទាន់បាននិយាយផងក៏ស្រាប់តែអ៊ីសានដែលជាប្រពន្ធរបស់លោកពូកសិករហ្នឹងមកគោះទ្វារអូយឯងគោះទ្វារទៅអីជួអាចតាន់ចេញមកដឹកប៉ុន្តែអ៊ីមនេះហ្នឹងក៏មិនខ្វល់នោះទេក៏បានបញ្ញាបញ្ញាទំលុះទ្វារចូលទៅខាងក្នុងតែម្ដងហើយមកនិយាយអំពីអប៉ិសក់សរនេះវិញគាត់មានឈ្មោះថាលេសទ័រក្នុងពេលនេះហ្នឹងក៏បានមកជួបជាមួយនឹងមិត្តភ័ក្ដិរបស់គាត់ដោយមិត្តភ័ក្ដិរបស់គាត់ហ្នឹងមានកំភ្លើងដែលទូប្រុសរបស់យើងកំពុងតាមរកដោយសារតែអប៉ិមនេះហ្នឹងបានលេងឈ្នះបៀជាមួយនឹងអប៉ិមេនីហ៎ហើយដាក់កំភ្លើងដាក់អីចឹងទៅអប៉ិមនឹងឈ្នះយកមកតែម្ដងរួចបងសក់សរមុខខ្មៅរបស់យើងហ្នឹងគឺពិតជាចូលចិត្តជាមួយនឹងកំភ្លើងមួយហ្នឹងខ្លាំងមែនទែនគាត់ក៏បានសុំទិញកំភ្លើងមួយហ្នឹងនៅក្នុងតម្លៃ$500ចំណែកអេលីសាជាមួយនឹងនីកនេះវិញក្នុងពេលនេះហ្នឹងពួកគេកំពុងតែធ្វើដំណើរទៅកន្លែងទីតាំងដែលអូឡេតបាន5ហើយក្រោយមកនោះពួកគេក៏បានមកជួបជាមួយនឹងអ៊ីសាម្នាក់ដែលបានរើសអូឡេតមកហ្នឹងហើយហើយគាត់ក៏សុំជួបជាមួយនឹងអូឡេតប៉ុន្តែអ៊ីម្នាក់ហ្នឹងគាត់ក៏បាននិយាយថាគាត់មិនដែលស្គាល់អូឡេតអូលួយណាទេតែទូស្រីរបស់យើងហ្នឹងគាត់មិនជឿនោះឡើយអ្នកនរគ្នាគាត់ក៏បានសុំចូលទៅមើលបន្តទៀតបើមិនឲ្យគាត់ចូលទៅមើលទេហ្នឹងគាត់នឹងប្តឹងប៉ូលីសហើយហើយពួកគេដោយសារតែមិនមានជំរឿក៏បានយកព្រមឲ្យអ៊ីសារបស់យើងចូលទៅមើលតែម្ដងប៉ុន្តែទោះបីជាអេលីសាព្យាយាមរកអូឡេតយ៉ាងណាក៏ដោយក៏រកមិនឃើញនោះដែរហើយក្នុងពេលនោះហ្នឹងនាងពិតជាឆ្ងល់ខ្លាំងមែនទែនថាហូចមានកូន2នាក់នៅក្នុងផ្ទះហ្នឹងហូចបើសិនជាកូនរបស់អ៊ីសានម្នាក់ហ្នឹងហេតុអីក៏មិនឃើញមានរូបថតសូម្បីតែមិនស្លឹកអញ្ចឹងពេលនោះគាត់ក៏បានទាញកំភ្លើងរបស់គាត់មកភ្ជុងលើអ៊ីសានម្នាក់ហ្នឹងតែម្ដងហើយតាមពិតទៅហ្នឹងអ្នកទាំងពីរហ្នឹងគឺជាអ្នករស់ស៊ីលក់ក្មេងណាអ្នកនរគ្នាទីបំផុតអ៊ីសានរបស់យើងគាត់ក៏បានតាមរកអូឡេតឃើញហើយប៉ុន្តែមើលទៅសភាពរបស់អូឡេតនៅក្នុងពេលហ្នឹងគឺពិតជាវេទនាខ្លាំងមែនទែនគឺត្រូវបានគេចោលហើយសន្លប់ភ្លើងមិនដឹងអីនោះឡើយនាងក៏បានបញ្ញាបញ្ញាធ្វើចលនាបេះដូងឲ្យអូឡេតហ្នឹងដឹងខ្លួនត្រឡប់មកវិញហើយពេលនោះគាត់ក៏បានដាក់ភ្នែកទៅនឹងឃើញឈ្មោះក្មេងៗយ៉ាងច្រើនអ្នកដោយត្រូវបានប្តីប្រពន្ធមកគូនឹងចាប់ពួកគេយកទៅលក់អីចឹងណាតែស្អាតរបស់យើងនៅពេលដែលឃើញបែបហ្នឹងគាត់ពិតជាខឹងខ្លាំងមែនទែនហើយគាត់ក៏បានទេទៅប្តឹងប៉ូលីសមិនតែប៉ុណ្ណោះនឹងគាត់ក៏បានយកកំភ្លើងរបស់គាត់ភ្ជុងទៅលើប្តីប្រពន្ធមកគូនឹងទៀតផងប៉ុន្តែប្តីប្រពន្ធមកគូនឹងក៏បាននិយាយថាគ្រាន់តែភ្ជុងប្លាយប្លាយតែមិនហ៊ានបាញ់អាចឆ្កែស្អីទេប៉ុន្តែមានណាអ៊ីស្អាតរបស់យើងគាត់ក៏បានបាញ់គ្មានឈប់គ្មានឈរនោះឡើយអ្នកនរគ្នាក៏បានធ្វើឲ្យប្តីប្រពន្ធមកគូនឹងទទួលមរណភាពនៅក្នុងពេលហ្នឹងតែម្ដងក្រមាទូប្រុសរបស់យើងនឹងគាត់ក៏បានបញ្ញាបញ្ញាមកជួបជាមួយនឹងប្រពន្ធរបស់គាត់ហើយគ្រាន់តែជួបគ្នាភ្លាមនោះពួកគេក៏បានប្រកែកគ្នាយ៉ាងខ្លាំងដោយសារតែទូប្រុសរបស់យើងមិនចង់ឲ្យទូស្រីរបស់យើងទៅបាញ់សម្លាប់គេអញ្ចឹងនោះទេហើយគាត់ក៏បានប្រាប់ឲ្យអេលីសានឹងនាំកូនប្រុសរបស់គាត់ត្រឡប់ទៅផ្ទះវិញទៅទុកឲ្យគាត់នឹងនាំអូឡេតទៅតែម្នាក់ឯងបានហើយហើយនៅតាមផ្លូវដែលទូប្រុសរបស់យើងកំពុងបើកឡានទៅហ្នឹងគាត់ក៏បានទេទូរស័ព្ទទៅកាន់នារីម្នាក់ហើយមិនតែប៉ុណ្ណោះនៅពេលដែលជិតទៅដល់ហ្នឹងគាត់ក៏បានទាញកំភ្លើងចេញមកហើយក៏បាននិយាយប្រាប់ទៅកាន់អូឡេតថាកាលដែលពីគាត់នៅក្មេងហ្នឹងគឺលោកប៉ារបស់គាត់តែងតែធ្វើបាបគាត់ខ្លាំងមែនទែនប៉ុន្តែនៅពេលដែលគាត់បានអាយុ14ឆ្នាំហ្នឹងគាត់ក៏បានប្រាឈើសម្រាប់គេវាយកូនបាល់ណាអ្នកនរគ្នាវាយធ្វើបាបលោកប៉ារបស់គេរហូតដល់ស្លាប់តែម្ដងក្រមាទូប្រុសរបស់យើងគាត់ក៏បានទៅជួបជាមួយនឹងបុរសម្នាក់ដែលមានឈ្មោះថាលេសទ័រដែលជាបងសក់សមុខខ្មៅរបស់យើងណាអ្នកនរគ្នានៅពេលដែលគាត់បានទៅដល់ហ្នឹងគាត់ក៏បានឃើញកំភ្លើងរបស់គាត់នៅជាប់ជាមួយនឹងចង្កេះរបស់លោកពូលេសទ័រនឹងទៀតប៉ុន្តែមានណាអ្នកនរគ្នាក្រំតែទូប្រុសរបស់យើងឈប់ឡានភ្លាមហ្នឹងពួកអាធំហ្នឹងក៏បានមកដល់ដែរហើយក៏បានដាំកំភ្លើងពីទូប្រុសរបស់យើងទៅបាត់ទៀតហើយក៏បានឲ្យទូប្រុសរបស់យើងចុះពីឡានមកហើយក្រំតែទូប្រុសរបស់យើងចុះពីឡានមកហ្នឹងអប៉ែធំហ្នឹងក៏បានវាយទៅលើទូប្រុសរបស់យើងទៀតផងប៉ុន្តែរំពេលនឹងគាត់ក៏បានទាញកំភ្លើងមកប្រងបាញ់ទូប្រុសរបស់យើងណាតែមានបាញ់ទូប្រុសរបស់យើងទេអ្នកនរគ្នាគឺបាញ់មិត្តភ័ក្ដិរបស់ទូប្រុសរបស់យើងឯនោះវិញដោយសារតែលោកប៉ារបស់ទូប្រុសរបស់យើងហ្នឹងបានរៀបចំផែនការឲ្យអប៉ែនេះហ្នឹងគឺជាអ្នកទទួលបាបជំនួសទូប្រុស
បស់យើងណាលក្ខណៈថាទម្លាក់កំហុសទៅលើអប៉ែតមានទាំងអស់ហើយចំណាយបងរ៉េដែលជាកម្ពុជាអ្នកសើមកេតនេះវិញក្នុងពេលនេះគាត់ពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែគាត់បានគិតថាគាត់បានយកលុយរបស់បងធំទាំងអស់អីចឹងណាប៉ុន្តែនៅពេលដែលបើកទូសុវត្ថិភាពមកហ្នឹងគឺគ្មានលុយទេអ្នកទាំងអស់គ្នាមានតែក្តារកាសែតជាមួយនឹងទូរស័ព្ទកញ្ចាស់មួយតែប៉ុណ្ណោះក្នុងពេលនោះហ្នឹងបងធំហ្នឹងគាត់ក៏បានទេទូរស័ព្ទមកតែម្ដងហើយគ្រាន់តែបងរ៉េលើកទូរស័ព្ទភ្លាមហ្នឹងក៏មានក្របបាយផ្ទុះដាងតែម្ដងទៅធ្វើឲ្យបងរ៉េអាយ៉ាផ្លោកស្លាប់នៅក្នុងកន្លែងមួយហ្នឹងក្រមៅពួកគេទាំងអស់គ្នាក៏បាននាំទូររបស់យើងហ្នឹងទៅកន្លែងដែលគេលេងកីឡាហុកគីហើយក៏បានវាយទូររបស់យើងហ្នឹងមានរបួសខ្លាំងមែនទែនហើយក្រមៅគាត់ក៏បានបញ្ជាឲ្យលោកប៉ារបស់អូឡេតហ្នឹងបាញ់សម្លាប់អូឡេតតែម្ដងប៉ុន្តែនៅក្នុងពេលនោះហ្នឹងលោកប៉ារបស់អូឡេតហ្នឹងគាត់មិនបាញ់ទេទេអ្នកទាំងអស់គ្នាទៅធ្វើអាប៉ែធំជាមួយនឹងកូនចាស់របស់គេហ្នឹងបាញ់សម្លាប់លោកប៉ារបស់អូឡេតតែម្ដងទៅហើយទូររបស់យើងនៅពេលដែលត្រូវរបួសខ្លាំងពេកហ្នឹងគាត់ក៏បាននិយាយថាខ្ញុំព្រមប្រាប់ហើយអាប៉ែអ៊ីវ៉ាដែលជាកំពូលមេធ្នាមីហ្នឹងក៏បានសួរទៅកាន់ទូររបស់យើងថាអញ្ចឹងនិយាយប្រាប់គាត់មើលតើកំភ្លើងមួយហ្នឹងបានមកពីណាពេលនោះហ្នឹងទូររបស់យើងគាត់ក៏បាននិយាយថាកំភ្លើងមួយហ្នឹងគឺជារបស់អាប៉ែធំហើយអាប៉ែធំហ្នឹងបានឲ្យមកគាត់ឲ្យគាត់ហ្នឹងយកទៅឲ្យអូឡេតបាញ់សម្លាប់អាប៉ែឆោដែលជាលោកប៉ារបស់គេហ្នឹងហើយបើបងឯងមិនជឿទេសួរអូឡេតទៅអូឡេតវិញគាត់តែលើសសួរបែបហ្នឹងគាត់ក៏បានចាក់បដោយជាមួយនឹងទូររបស់យើងតែម្ដងហើយកូនចៅរបស់អាធំជាមួយនឹងអាធំនៅក្នុងពេលហ្នឹងគឺពិតជាខឹងខ្លាំងមែនទែនពួកគេក៏បានបញ្ញាប់បញ្ញាប្រុងមកធ្វើការបាញ់សម្លាប់ទូររបស់យើងដែរប៉ុន្តែកូនចៅរបស់អាប៉ែមេជាការធំនៅក្នុងពេលហ្នឹងក៏បានបាញ់ទៅលើអាប៉ែធំនឹងផាំងធ្វើឲ្យបងធំនៅក្នុងពេលហ្នឹងស្លាប់បាត់បង់ជីវិតតែម្ដងទៅហើយលោកប៉ារបស់បងធំនៅពេលដែលឃើញគេបាញ់កូនប្រុសរបស់គាត់បែបហ្នឹងគាត់ពិតជាខឹងខ្លាំងមែនទែនគាត់ក៏បានចាត់ការទៅលើកូនចៅរបស់អាប៉ែមេធំនៅក្នុងកន្លែងមួយហ្នឹងហើយពួកគេទាំងអស់គ្នានៅក្នុងពេលហ្នឹងក៏បានបាញ់គ្នាយ៉ាងសាហាវព្រៃផ្សាយតែម្ដងហើយបងហ្វ្រេងនៅក្នុងពេលហ្នឹងក៏បានចាត់ការទៅលើមេធំធ្នាក់ញៀនបានសម្រេចដែរហើយក៏បានទាញកំភ្លើងដើរមកភ្ជុងបាញ់ទូប្រុសរបស់យើងសម្រាប់ចោលហើយក៏បាននិយាយថាអញនឹងសម្រាប់ឯងទៅដែរចំណែកបងសង្ហារបស់យើងនៅក្នុងពេលហ្នឹងគាត់មិនខ្លាចនោះទេគាត់ក៏បាននិយាយថាឲ្យខ្លាចឲ្យបាញ់មកចឹងហើយក៏បានបើកកោអាវរបស់គាត់ឲ្យមើលតាមពិតទៅនឹងទូប្រុសរបស់យើងហ្នឹងគាត់គឺជាប៉ូលីសសម្ងាត់ណាអ្នកនរគ្នាគាត់បានដាក់ឧបករណ៍សម្រាប់ស្រូបសម្លេងនៅក្នុងអាវរបស់គាត់ហើយគាត់គឺពិតជាជំនាញខ្លាំងមែនទែនដោយសារតែគាត់ធ្វើការនៅក្នុងប៉ូលីសនឹងរយៈពេល12ឆ្នាំជាងហើយប៉ុន្តែសូម្បីតែប្រពន្ធហ្នឹងក៏មិនដឹងថាគាត់ហ្នឹងគឺជាប៉ូលីសនោះដែរហើយបងហ្វ្រេងកាន់តែខឹងខ្លាំងទៀតឯអ្នកនរគ្នាគាត់ក៏ប្រុងបាញ់បងសង្ហាររបស់យើងសម្លាប់ចោលដែរប៉ុន្តែអូឡេតហ្នឹងក៏បានទាញកំភ្លើងយកមកភ្ជុងក្បាលរបស់បងហ្វ្រេងតែម្ដងទូររបស់យើងនៅក្នុងពេលនោះហ្នឹងនៅពេលដែលឃើញបងហ្វ្រេងគាត់ភ្លេចខ្លួនគាត់ក៏បានទាញកំភ្លើងយកបាញ់បងហ្វ្រេងមកក្របផាំងធ្វើឲ្យផ្លោកបងហ្វ្រេងហ្នឹងយ៉ាក់តិចគ្មានសល់នោះទេក្រោយមកគាត់ក៏បាននាំអូឡេតហ្នឹងធ្វើការចាក់ចែងពីកន្លែងមួយហ្នឹងប៉ុន្តែមិនទាន់បានចេញទៅផងហ្នឹងក៏ស្រាប់តែពួកប៉ូលីសហ្នឹងបាននាំគ្នាមកយ៉ាងច្រើនប៉ុន្តែពួកប៉ូលីសហ្នឹងក៏បានដឹងដែរថាទូររបស់យើងហ្នឹងគឺជាប៉ូលីសដូចតែគ្នាហ្នឹងហើយបងសង្ហាររបស់យើងក៏បានប្រាប់ទៅកាន់ប៉ូលីសម្នាក់ថាខ្ញុំទៅផ្ទះហើយក្រោយមកគាត់ក៏បានបើកឡានរបស់គាត់ចេញពីកន្លែងមួយហ្នឹងតែម្ដងទៅហើយនៅពេលដែលពួកគេបានបើកឡានមកដល់កន្លែងមួយហ្នឹងក៏បាននាំគ្នាចុះទៅញ៉ាំអីបន្តិចដែរហើយគាត់ក៏បាននិយាយប្រាប់ទៅកាន់អូឡេតថាថ្ងៃសុក្រហ្នឹងគឺគាត់នឹងនាំកូនប្រុសរបស់គាត់ទៅមើលកីឡាហុកគីហើយបើអូនឯងចង់ទៅទៅជាមួយបានដែរអូឡេតនៅពេលដែលឮសូរបែបហ្នឹងក៏សប្បាយចិត្តខ្លាំងមែនទែនក្រោយមកពួកគេនិយាយគ្នាហើយហ្នឹងក៏បានបញ្ញាបញ្ញាចេញពីហាងមួយហ្នឹងប៉ុន្តែមានណែនអ្នកគ្នាក៏បានជួបជាមួយនឹងបងសង្ហាសក់សមុខខ្មៅរបស់យើងលេសទ័រគាត់ក៏ឃើញមុខអូឡេតភ្លាមហ្នឹងគាត់ក៏បានចាំបានដែរគាត់ក៏បានទាញកបិតប្រុងមកធ្វើការសម្លាប់អូឡេតចោលប៉ុន្តែទូប្រុសរបស់យើងក៏បានចូលមកជួយតាន់ប៉ុន្តែក៏ត្រូវបានអាប៉ែហ្នឹងបាញ់ប្រមាណក្របដែរទៅឲ្យធ្វើឲ្យឈាមរបស់គាត់ហ្នឹងហូរមិនឈប់នោះទេក្រោយមកគាត់ក៏បាននាំអូឡេតចាក់ចេញពីកន្លែងមួយហ្នឹងយ៉ាងលឿនហើយចំណែកមីឡាដែលជាអ្នកម៉ាក់របស់អូឡេតនៅវិញនៅក្នុងពេលនេះហ្នឹងគាត់កំពុងតែរៀបចំផែនការដើម្បីសម្លាប់ខ្លួនឯងចោលហើយលក្ខណៈថាបើហ្គាសឲ្យមានចំហាយហ្គាសពេញផ្ទះឲ្យខែរីកេះហើយចឹងណាមួយសន្ទុះក្រោយមកហ្នឹងក៏បានលាន់ឮសូរសម្លេងដឹមតែម្ដងហើយលីសានៅក្នុងពេលនេះគាត់ក៏បានបញ្ញាបញ្ញាចេញមកមើលចំណែកទូររបស់យើងគាត់ក៏បានបើកឡានមកដល់កន្លែងហ្នឹងដូចគ្នាអាវាថាបើកឡានមកទាំងងឹតមុខឈឹងណាដោយសារតែឈាមរបស់គាត់ហ្នឹងហូរយ៉ាងច្រើនប៉ុន្តែទោះបីជាវេទនាយ៉ាងណាក៏ដោយក៏ទូររបស់យើងតែព្យាយាមបើកឡានរបស់គាត់មកជួបជាមួយនឹងប្រពន្ធរបស់គាត់បានសម្រេចដែរហើយភារកិច្ចរបស់គាត់នៅក្នុងពេលនោះហ្នឹងគឺពិតជារន្ធត់ចិត្តខ្លាំងមែនទែនដោយសារតែឃើញសភាពប្តីរបស់គាត់ហ្នឹងគឺពិតជាយ៉ាប់យ៉ឺនខ្លាំងណាស់ទូររបស់យើងនៅក្នុងពេលនោះហ្នឹងអាវាថាចិត្តដាច់ចង់ឡើយគាត់ក៏បាននិយាយទៅកាន់ប្រពន្ធរបស់គាត់ថាឲ្យបងស្រឡាញ់អូនហើយក៏បានប្រាប់ទៅកាន់កូនប្រុសរបស់គាត់ថាប៉ាក៏ស្រឡាញ់កូនដូចគ្នាហើយទីបំផុតហ្នឹងទូររបស់យើងគាត់ក៏បានដាច់ខ្យល់ស្លាប់នៅកន្លែងមួយហ្នឹងទៅហើយនិគីជាមួយនឹងអ្នកម៉ែរបស់គេនៅក្នុងពេលនោះគឺយំខ្លាំងមែនទែនហើយចំណែកអូឡេតហ្នឹងក៏ដូចគ្នាដែរគាត់ពិតជារន្ធត់ចិត្តខ្លាំងណាស់ដោយសារតែអ្នកម៉ែរបស់គាត់ហ្នឹងសម្រាប់ចិត្តសម្លាប់ខ្លួនឯងអីចឹងណាហើយក្រោយមកទៀតហ្នឹងខាងប៉ូលីសហ្នឹងគេក៏បាននាំគ្នាប្រពន្ធនៅពិធីបុណ្យសពឲ្យទូររបស់យើងដែរនៅពេលដែលពួកគេបានធ្វើបុណ្យធ្វើអីហើយហ្នឹងចែកស្អាតជាមួយនឹងកូនប្រុសរបស់គាត់ហ្នឹងក៏បានបើកឡានចេញពីទីក្រុងមួយនៅមកដូចគ្នាហើយមិនយូរប៉ុន្មានហ្នឹងគាត់ក៏បានមកដល់កន្លែងទ
ផ្ទះមួយដែលជាផ្ទះនៅក្នុងទីជនបទណាហើយក៏មានឡានប្រមាណគ្រឿងផងដែរនៅពេលដែលចាយស្អាតរបស់យើងបានចុះពីឡានមកព្រមនោះក៏បានចេញទូប្របរបស់យើងមកតែម្ដងព្រោះតាមពេលទៅនឹងទូប្របរបស់យើងនឹងគាត់មិនស្លាប់នោះទេអ្នកទាំងអស់គ្នាគាត់ធ្វើបែបហ្នឹងគឺគាត់តែចង់សំដាយឲ្យពួកពលីមើលឃើញតែប៉ុណ្ណោះលក្ខណៈថាមិនចង់មានរឿងអីតទៀតរញ៉េរញ៉ៃអញ្ចឹងណាគឺចង់រស់នៅដោយភាពស្ងប់ស្ងាត់អីចឹងទៅទូប្របរបស់យើងនៅក្នុងពេលនោះនឹងគាត់ក៏បានអោបនិកដូចជាកូនប្រុសរបស់គាត់ជាមួយនឹងអូឡេដូចគ្នាហើយពួកគេនឹងគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនលក្ខណៈថាមានភាពរីករាយជាមួយនឹងក្រុមគ្រួសារអីចឹងណាព្រោះតែរឿងរបស់យើងគឺចប់តែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាប៉ុន្តែមុនពេលដែលបញ្ចប់សាច់រឿងយើងទៅនឹងអេដមីនក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីជាមុនសិនដោយ sponsor ដំបូងគេរបស់យើងគាត់មានឈ្មោះថាសំណាងព្រឹមគាត់បានធ្វើការឧបត្ថម្ភដេតមីន8ចំនួន30សេនបន្តមកទៀតគាត់មានឈ្មោះថាកែនគឿបគាត់ក៏បានធ្វើការឧបត្ថម្ភដេតមីន8ចំនួន10សេនហើយបន្តមកទៀតនឹងគាត់មានឈ្មោះថាភីរុនវីរិតគាត់បានធ្វើការឧបត្ថម្ភដេតមីន8ចំនួន10សេនហើយបងស្អាតបន្តមកទៀតគាត់មានឈ្មោះថាវុនលីមេងគាត់បានធ្វើការឧបត្ថម្ភដេតមីន8នឹងចំនួន10សេនហើយបងស្អាតម្នាក់ទៀតដែលមានឈ្មោះដូចជាអេដមីននឹងគឺគាត់មានឈ្មោះថាឈឿនរស្មីគាត់បានធ្វើការឧបត្ថម្ភដេតមីន8នឹងចំនួន1ដុល្លារហើយក៏បានសរសេរថាសុំមួយថ្ងៃមួយរឿងមកបាទបងសំឡាញ់តាមពិតទៅនឹងអេដមីនចង់ធ្វើការសម្រាយមួយថ្ងៃមួយរឿងមួយថ្ងៃពីររឿងអីណាពុកម៉ាងបងប្អូនទាំងអស់គ្នាអីប៉ុន្តែដោយសារតែមិនមានកុំព្យូទ័រកាត់តណាយើងខ្ចីគេរឿងវេទនាបន្តិចប៉ុន្តែអេដមីននឹងព្យាយាមពុកម៉ាងបងប្អូនហើយបងស្អាតបន្តមកទៀតនឹងគាត់មានឈ្មោះថាអេងចន្ទរាគាត់ឈ្មោះបរុសមែនទេអ្នកទាំងអស់គ្នាគាត់បានធ្វើការឧបត្ថម្ភដេតមីន8នឹងចំនួន17សេនហើយអេដមីនក៏សូមអរគុណនៅទឹកចិត្តដ៏ល្អរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនហើយក្នុងឱកាសថ្ងៃបុណ្យប្រជុំខាងមុខនេះក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើដំណើរត្រឡប់ទៅលេងស្រុកកំណើតឯនឹងសូមឲ្យជួបតែសេចក្តីសុខសុវត្ថិភាពទាំងទៅទាំងមកហើយជាពិសេសនឹងសូមឲ្យជួបជុំក្រុមគ្រួសារដោយសេចក្តីសប្បាយរីករាយទាំងអស់គ្នាហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នារកទទួលទានមានបានកើតកាលវាគុំត្រជាក់ត្រជុំឬជាទឹកអបបំពុកចឹងចឹងហើយជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូបន្តទៀត